ជំរាបសួរហើយក៏ដូចជាសួស្តីអ្នកទាំងអស់គ្នា Welcome or welcome back to TOS Share អូខេអញ្ចឹងថ្ងៃនេះពួកយើងនឹងធ្វើការបន្តទៅលើមេរៀន Adobe Illustrator Pixel Poster ហើយនេះគឺជា example ទៅនឹងអ្វីដែលយើងនឹងធ្វើការ working on ក៏ដូចជាអនុវត្តចំពោះថ្ងៃនេះផងដែរអូខេអញ្ចឹងយើងធ្វើការបើកនៅកម្មវិធី Adobe Illustrator យើងមកអញ្ចឹងAlright ចឹងនេះខ្ញុំធ្វើការបើកកម្មវិធី Adobe Illustrator បន្ទាប់មកយើងធ្វើការចុចទៅលើពាក្យ Create New បន្តមកទៀតអ្នកទាំងអស់គ្នាចុចទៅលើបដូរកន្លែងនេះបដូរ preset detail យើងនឹង width របស់វាយើងដាក់ 600px ឬក៏កម្ពស់ 600px ផងដែរហើយធ្វើការចុច create អូខេអញ្ចឹងដល់ពេលដែលអ្នកទាំងអស់គ្នាធ្វើការ create ផ្ទាំង artboard របស់យើងរួចមកហើយយើងគ្រាន់តែធ្វើការ working on ទៅលើ background ដែលយើងធ្វើការប្រើប្រាស់ rectangle tool មួយនេះបន្ទាប់មក create shape ឲ្យវាមួយមកអូខេអញ្ចឹងបន្តមកទៀតអ្នកទាំងអស់គ្នាគ្រាន់តែចុចទៅលើពាក្យ gradient មួយនេះមកប៉ុន្តែ make sure ថាយើង select ទៅលើផ្ទាំង shape របស់យើងសិនមុននឹងយើងចុចទៅលើ gradient ដល់ពេលដែលយើងចុច gradient រួចមកហើយអ្នកទាំងអស់គ្នាអាចធ្វើការបដូរពណ៌របស់វាបានអូខេតបមកនេះខ្ញុំធ្វើការប្រើប្រាស់ radial gradient មួយនេះ alright ហើយអាចធ្វើការសេរីពណ៌វាបានផងដែរអូខេ alright ចឹងនេះខ្ញុំធ្វើការឆ្លាស់ពណ៌វាបែបនេះអូខេអញ្ចឹងបន្តមកទៀតហ្នឹងយើងធ្វើការមើល source របស់យើងអូខេអញ្ចឹងយើងមាន source ប្រមាណនេះដែលយើងមានដូចជារូបក្រូចមានភាសាអីចឹងទៅប៉ុន្តែយើងមើលរូបភាពហ្នឹងវាជា PNG ស្រាប់រួចមកហើយប៉ុន្តែអីដែលវាអត់ទាន់មាននោះគឺវាអត់ទាន់មានស្រមោលអញ្ចឹងនេះខ្ញុំនឹងធ្វើការបង្ហាញដល់អ្នកទាំងអស់គ្នាអំពីរបៀបដាក់ស្រមោលទៅលើ layer របស់យើងអូខេអញ្ចឹងអ្នកទាំងអស់គ្នាធ្វើការបើកកម្មវិធី Adobe Photoshop រួចមកបន្ទាប់មកអ្នកទាំងអស់គ្នាគ្រាន់តែធ្វើការទាញរូបភាពឬក៏ផ្ទាំងផ្ទាំង canvas របស់យើងមកឥឡូវឧទាហរណ៍នេះខ្ញុំធ្វើការទាញរូប design នេះចូលទៅមួយជាមុនសិនអញ្ចឹងដល់ពេលដែលយើងធ្វើការទទួលបានផ្ទាំង canvas នៅរូបភាពរបស់យើងរួចមកហើយបើតាមធម្មតាយើងធ្វើការចុចទៅលើ create layer ថ្មីហើយតើយើងធ្វើការប្រើប្រាស់នៅ brush tool បែបនេះបន្ទាប់មក control T ហើយធ្វើការចុច shift ហើយដាក់ shape នេះប៉ុន្តែយើងមើលទៅដូចវាឡើងខ្មៅងើតហើយអត់លយហើយចេញមកដូចអត់ realistic ណាអញ្ចឹងខ្ញុំក៏មានវិធីថ្មីមួយទៀតដើម្បីបង្ហាញដល់អ្នកទាំងអស់គ្នាអំពីរបៀបដាក់ shadow ឲ្យកាន់តែស្អាតជាងមុនទៀតអូខេអញ្ចឹងយើងធ្វើការ delete layer មួយហ្នឹងមកបន្ទាប់មកអ្នកទាំងអស់គ្នា make sure ថាយើង stand នៅលើ layer រូបភាពរបស់យើងហ្នឹងបន្ទាប់មកយើងធ្វើការចុច control រួចចុចទៅលើ thumbnail layer របស់យើងហ្នឹងអញ្ចឹងដើម្បីបង្កើតនៅ selection អញ្ចឹងដល់ពេលដែលអ្នកទាំងអស់គ្នាបង្កើត selection រួចមកហើយយើងធ្វើការចុចមើលកន្លែង adjustment layer នេះបន្ទាប់មកយើងចុច solid colorអូខេអញ្ចឹងដល់ពេលដែលយើងចុច select color រួចមកហើយយើងធ្វើការជ្រើសរើសពណ៌មួយណាដែលវាស្រដៀងទៅនឹងពណ៌ background របស់យើងប៉ុន្តែធ្វើឲ្យវាងឹតជាង background របស់យើងណាឥឡូវ background របស់យើងមិនហ្នឹងវាជាពណ៌បៃតងត្រូវឲ្យអ្នកទាំងអស់គ្នាឥឡូវយើងធ្វើការដាក់ពណ៌បៃតងតែបៃតងងឹតបែបនេះមករួចហើយយើងចុចធ្វើការចុចអូខេអូខេអញ្ចឹងអ្នកទាំងអស់គ្នាធ្វើការ low position វាឲ្យវាខាងធ្វើការ control T ដើម្បី transform វាឥឡូវយើងដាក់វាចេញមកក្រៅបែបនេះបន្តិច alright ហើយយើងចុច enter អូខេអញ្ចឹងយើងធ្វើការមើលកន្លែង property របស់វាហ្នឹងយើង select ទៅលើ mask thumbnail របស់យើងហ្នឹងបន្ទាប់មកយើងធ្វើការដំឡើង feather អូខេយើងដំឡើង feather វាយើងភៀវតិចហ្នឹងមកអូខេចឹងនេះខ្ញុំដាក់វាត្រឹមប៉ុណ្ណេះបន្ទាប់មកអ្នកទាំងអស់គ្នាធ្វើការបដូរកន្លែង blending option ពី normal ទៅជា multiply វិញមកបន្ទាប់មកយើងបដូរឬក៏បន្ថយ opacity របស់វានឹងឲ្យមកស្មើ50វិញអូខេអញ្ចឹងបែបនេះឃើញវាមានសមោលតិចៗអ្នកទាំងអស់គ្នា alright អញ្ចឹងបន្តមកទៀតនោះយើងគ្រាន់តែធ្វើការ duplicate វាមកយើងចុច control J ហើយអ្នកទាំងអស់គ្នាអាចធ្វើការបដូរ opacity វាឬក៏ដំឡើងឲ្យវាទៅត្រឹម80វិញអូខេយើងដាក់ 80% អញ្ចឹងមកបន្តមករួចហើយយើងធ្វើការ scale វាវិញទូជាងនឹងបន្តិចដើម្បីមើលទៅវារៀងផុសហ្មងណា alright ចឹងយើង place កន្លែងនេះបន្តមកយើងចុច enter ចឹងឲ្យអ្នកទាំងអស់គ្នាត្រូវការ working on បន្តទៀតណាយើងគ្រាន់តែធ្វើការចុច
file បន្ទាប់មក cell R វាហ្នឹងគឺជា file មួយដើម្បីយើងទាញចូលទៅក្នុង AI របស់យើង alright អញ្ចឹងយើងធ្វើការជ្រើសរើសទីតាំងមួយដាក់មកអ្នកទាំងអស់គ្នាបង្កើត folder link មួយនេះបន្ទាប់មកយើងចុច save វាមកអូខេហើយអ្នកទាំងអស់គ្នាគ្រាន់តែអនុវត្តបែបនេះទៅគ្រប់រូបភាពឬក៏ទាំង layout របស់យើង alright shadow ឲ្យយើងរួចមកហើយយើងគ្រាន់តែធ្វើការទាញវាចូលផ្ទាំង artwork របស់យើងមកអូខេអញ្ចឹងនេះខ្ញុំនឹងធ្វើការទាញរូបភាពតាមអូខេបន្ទាប់មកយើងធ្វើការ transform ឬក៏ scale វាដែលយើងចុច shift ឲ្យជាប់មកហើយអូខេជាងធ្វើការសេរីវាឲ្យមើលទៅមកល្មមនឹងភ្នែកយើងមកអូខេយើង place វាកន្លែងមួយបែបអញ្ចឹងមកតោះមកយើងធ្វើការទាញរូប pizza យ៉ាងទៀតមកអូខេយើងធ្វើការព្រមវាឲ្យទូតិចមកហើយធ្វើការ rotate វាអញ្ចឹងយើងទុកកន្លោះកន្លែងនេះដើម្បីដាក់ text របស់យើង alright អញ្ចឹងយើងធ្វើការដាក់ element របស់យើងបន្ថែមទៀតមកអូខេ
ok chắc là bây giờ chúng ta ca riêng element background mà dương riêng một háo dương phơi ca đặt gaussian blur từ lỡ element mà dương clap mà xong mà dương đặt viên trên mặt bạc này dương mới tới viên nhảy bệt chân especially bộ viên đàn này edge corner bạc này dương phơi ca đặt gaussian blur máu ok chúng ta đặt gaussian blur nó như trong đặt nông Photoshop phải hai các bạn thì còn dương một đặt AI thì còn Adobe Illustrator các bạn nào kia đâu bị được biết đặt blur bạn ấy từ lỡ AI chứ chúng ta phải focus là từ lỡ layer muốn nóng để tất cả kia trong đặt máu ok bọn tao mới đây tất cả kia là từ lỡ effect panel muốn ấy bọn tao mới như blur lại ní bọn tao mới viên là bằng hai chữ ngay vì mình Gaussian blur radio blur hay smart blur ta dùng Gaussian blur ok chứ chúng ta focus radius bao viên máu cùng blur kháng page ok chứ nhưng đã phai thầm phần này bán hay như repeat the same từ lớn mùi tiện máu chứ blur again Gaussian blur ok alright chứ nhưng lại chân máu ok ở lỡ ở đây dương được vừa cả đã bằng top tiện nó nhưng vừa cả the say text bao nhiêu ở lỡ dương về text bao nhiêu máu ok hai sub hiện rồi rồi hai là tất cả biết vừa cả trường hợp form môi máuต่อไปยังvừa cảจะ say text มือติด be off ok chắc là bây giờ dân phơi cá sợi vì bạn này sợi sai vì một háo dân còn phơi cá đã sai vì một chạy một tuổi máu ok chắc thì cô bị hạ sập ní nếu khi phơi cá đã bị bỏ khó alright phơi cá rạp ra ai drop her thu bạn đi máu ok chắc khi mình phơi cá rạp ra bỏ hình của hồng bạn ní alright, giờ một tầm một tí được trong trang đặt stroke hay shadow ai vì cho nên khi mình transfer ca copy về trên mắt để giải transfer ca chụp alt key rồi hai tìm về trên của bạn này ok cho cái này nhưng trong mình transfer ca đặt stroke ai vì lấy như sẽ đặt về mở tham bao giờ mà những đặt vì point stroke bạn ấy về mởอย่างmật ok cho nên transfer ca arrange with bring to front ok chẳng bạn đang mơ tới cứ việc mà xa thôi tay ai thưa ca sẽ stroke bao giờ chỉ muốn sân cái lạnh corner này ai vì mơ tới stroke bao giờ nó bị xa chỉ muốn ok vì hai là tại ở cái thưa ca sẽ bị tổng phí rút control G ở đây thưa ca được thực hiện vì tiện máu nhưng ai ra shortcut control J của bạn này ok cái này nếu khi mình vừa gặp đôi stroke phía ở brow của bài phim kề một bài vần ok tức là nó dừng arrange to front máu ok tới những vừa gặp một thôi stroke dừng tích ok thì cho những stroke bao nhiêu những đạo phần này và chúng tôi ta control G ok chắc offer nó như cái đoạn đặt so thầm đa tê ok chắc như thua ca control via ca cực via má control G via má cho một khi má ok
ok từ bộ như máu mình tao mới vừa cá right click mình tao mới nó thành ở kia cho từ lớp bị transform mình ní mình tao mới dương nó bằng hai viên là bằng hai dương rồi mình move rotate reflect scale hay share chúng vừa cá chữ share mình đi máu ok giống như mơ cái share angle nếu như vừa cá từ làm viết ai việc đó một hay degree máu mình tao mình chất ok ok chắc mình tao mới tiếp tục vừa cá right click again cho từ lớp transform rồi hai anh chất rotate ok chứ vừa cá rotate viên đó dương đặt đọc 5 degree แบบนี้ต่อมาจะโอเคแล้วยังធ្វើការ place sphere អូខេអូខេអញ្ចឹងអីដែលយើងនឹងធ្វើការបន្តទៀតនោះយើងធ្វើការដាក់ cam corner សុំ border ឲ្យវាឥឡូវយើងធ្វើការប្រើប្រាស់នៅ rectangle tool ដដែលហ្នឹងអូខេ alright អញ្ចឹងដល់ពេលដែលយើងធ្វើការបង្កើត rectangle រួចមកហើយអ្នកទាំងអស់គ្នាធ្វើការ align វាសិនមកដែលយើង align រួចមកហើយយើងធ្វើការបិទ fill color របស់វាហើយយើង turn on stroke របស់យើងវិញអូខេឥឡូវយើងមើលសិនថាបើសិនមកយើងដាក់5 point បែបនេះវាមើលទៅល្មមមកបើសិនមកវាធំពេកយើងអាចធ្វើការសេរីវាតាមហ្នឹងអូខេចឹងនេះខ្ញុំធ្វើការដាក់3 point បន្ទាប់មកធ្វើការទាញ cam corner របស់វាហ្នឹងឲ្យវាកោងមកអូខេឥឡូវនេះខ្ញុំអាចធ្វើការ break វាបន្តិចវិញអរហើយយើងអាចធ្វើការ align វាម្ដងទៀតអូខេឥឡូវតែយើងមើលសុំ border របស់យើងហ្នឹងវាមើលទៅដូចវានៅខាងលើពពួក element របស់នេះយើងមើលទៅអត់ស្អាតទេឥឡូវយើងគ្រាន់តែធ្វើការចូលលើ element មួយរបស់យើងហ្នឹងរួច arrange វា bring to front វាមកវិញមកគឺវាស្អាតជាងមុនហើយឥឡូវធ្វើការ bring to front មកអូខេalright ចឹងដល់ពេលដែលយើងធ្វើការ working on ទៅលើ canvas នេះមកហើយយើងនឹងទទួលបាននៅផ្ទាំង poster មួយរូបភាពបែបនេះអូខេអញ្ចឹងបើអ្នកទាំងអស់គ្នាចូលចិត្តនៅវីដេអូមុននេះអ្នកទាំងអស់គ្នាអាចធ្វើការចុច like subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗទៀតបន្ត share bye bye